បាទសួស្តីថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយតកតឹងនឹងមេរៀនប្រវត្តិវិទ្យាថ្នាក់ទី12ហើយថ្ងៃនេះខ្ញុំនឹងបន្តបកស្រាយជាសំណួរនិងចម្លើយដែលតកតឹងទៅនឹងមេរៀននៅក្នុងសម័យសង្គ្រាមត្រជាក់មកធ្វើការបញ្យលបង្ហាញអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងចាប់ផ្ដើមជាមួយនឹងសំណួរចម្លើយជាមួយគ្នាចំពោះសំណួរទី1ដែលសួរថាតើអ្វីទៅដែលហៅថាសង្គ្រាមត្រជាក់ចម្លើយសង្គ្រាមត្រជាក់វាគឺជាសង្គ្រាមមនុស្សគមវិជារវាងមហាអំណាចផុតលេខ2នៅលើពិភពលោកគឺប្លុកសេរីរបស់សហរដ្ឋអាមេរិកនិងប្លុកគុំនេះរបស់សហភាពសូវៀតឬក៏យើងអាចឲ្យនិយមន័យថាសង្គ្រាមត្រជាក់គឺជាការរត់ប្រណាំងប្រជែងផ្នែកសិទ្ធិវុឌ្ឍរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតក៏បានដែរសំណួរទី2តើសង្គ្រាមត្រជាក់ចាប់ផ្ដើមឡើងពីឆ្នាំណារហូតដល់ឆ្នាំណាចម្លើយសង្គ្រាមត្រជាក់ចាប់ផ្ដើមឡើងពីឆ្នាំ1947ដល់ឆ្នាំ1991ពោលគឺការដួលរលំរបស់សហភាពសូវៀតតែម្ដងប៉ុន្តែនៅក្នុងសំណួរនេះមានចម្លើយខ្លះគេឆ្លើយនៅឆ្នាំ1945ដែលជាឆ្នាំចាប់ផ្ដើមនៃសង្គ្រាមត្រជាក់ប៉ុន្តែធាតុពិតសង្គ្រាមត្រជាក់លេចចេញជារៀងនឹងធ្វើឲ្យពិភពលោកដឹងច្បាស់ថាគឺជាការប្រកួតប្រជែងមនុស្សកម្ពុជាគឺនៅឆ្នាំ1947អញ្ចឹងហើយបានជាខ្ញុំកំណត់យកឆ្នាំ1947គឺជាឆ្នាំចាប់ផ្ដើមនៃសង្គ្រាមត្រជាក់តែម្ដងសំណួរទី3សួរថាតើមានកត្តានិងហេតុផលអ្វីខ្លះដែលធ្វើឲ្យផ្ទុះមាននៅសង្គ្រាមត្រជាក់ឬក៏យើងអាចចោទជាសំណួរថាតើសង្គ្រាមត្រជាក់វាកើតចេញពីអីចម្លើយមូលហេតុដែលធ្វើឲ្យកើតឡើងនៅសង្គ្រាមត្រជាក់ឬក៏ជាបុព្វហេតុដែលធ្វើឲ្យសង្គ្រាមត្រជាក់បានផ្ទុះឡើងកត្តាសំខាន់ទី1គឺការខ្វែងគំនិតគ្នាផ្នែកមនោគមវិជ្ជានយោបាយនិងសេដ្ឋកិច្ចនៅត្រង់ចម្លើយនេះមានន័យថាការខ្វែងគំនិតគ្នាផ្នែកនយោបាយគឺសំដៅទៅលើមនោគមវិជ្ជាសេរីរបស់អាមេរិកនិងប្លុកគុំនេះរបស់សាធារណរដ្ឋចំពោះបញ្ហាសេដ្ឋកិច្ចគឺជាការខ្វែងគំនិតគ្នារវាងសេដ្ឋកិច្ចទីផ្សារសេរីរបស់សហរដ្ឋអាមេរិកនិងសេដ្ឋកិច្ចរបស់សាធារណរដ្ឋដែលយើងឲ្យឈ្មោះថាសេដ្ឋកិច្ចផែនការចំណុចទី2ការដណ្ដើមឧត្តមភាពក្នុងការស្វែងរកភាពជាមហាអំណាចផុតលេខនៅលើពិភពលោកផ្នែកបច្ចេកវិទ្យាយោធានិងសិទ្ធិវុឌ្ឍរវាងមហាអំណាចទាំងពីរគឺអាមេរិកនិងសូវៀតចំណុចទី3ការមិនទុកចិត្តគ្នារវាងសហភាពសូវៀតនិងសហរដ្ឋអាមេរិកនៅត្រង់ចំណុចនេះចង់និយាយអំពីទំនាស់ផលប្រយោជន៍មានតែពីរហ្នឹងមិនទុកចិត្តគ្នាហើយចំណុចទី4គឺបណ្ដាលមកពីការបែងចែកប្រទេសអាល្លឺម៉ង់ចេញជា4តំបន់ទ្រត្រាប៉ុន្តែអាល្លឺម៉ង់ចែកចេញជា4ទ្រត្រាមែនដោយទ្រត្រាដោយសូវៀតដោយបារាំងដោយអង់គ្លេសនិងដោយសហរដ្ឋអាមេរិកប៉ុន្តែ4តំបន់ទ្រត្រានេះបើយើងគិតជាប្លុកនយោបាយមនោគមវិជ្ជាវិញគឺមានតែ2ទេគឺមនោគមនោគមវិជ្ជាសេរីនិងកុម្មុយនីសពលគឺរបស់សហរដ្ឋអាមេរិកនិងរបស់សហភាពសូវៀតមានន័យថាប្លុកសេរីដែលមានអាមេរិកបារាំងហើយអង់គ្លេសគឺបញ្ចូលគ្នាជាប្លុកសេរីតែមួយហើយរួមផ្សំជាមួយនឹងការប្រកួតប្រជែងជាមួយនឹងប្រព័ន្ធកុម្មុយនីសរបស់សហភាពសូវៀតតែម្ដងនេះគឺជាបញ្ហាសំខាន់សំខាន់ដែលធ្វើឲ្យផ្ទុះមាននៅសង្គ្រាមត្រជាក់ឬក៏ធ្វើឲ្យសង្គ្រាមត្រជាក់បានកើតឡើងសំណួរទី4សួរថាហេតុអ្វីបានជាគេនិយាយថាបញ្ហាប្រទេសអាល្លឺម៉ង់គឺជាបញ្ហាស្នូលនៃសង្គ្រាមត្រជាក់ចម្លើយមូលហេតុដែលគេនិយាយថាបញ្ហាប្រទេសអាល្លឺម៉ង់គឺជាមូលហេតុស្នូលនៃសង្គ្រាមត្រជាក់គឺដោយសារតែអាល្លឺម៉ង់គឺជាប្រទេសមួយដែលស្ថិតនៅចំទីប្រសពនៃការប្រជែងមនុស្សកម្ពុជារវាងមហាអំណាចពីរធំៗនៅលើពិភពលោកគឺប្លុកសេរីរបស់សហរដ្ឋអាមេរិកនិងប្លុកគុំនីសរបស់សហភាពសូវៀតទាំងនេះហើយដែលគេជឿថាទុកអាល្លឺម៉ង់គឺជាបញ្ហាស្នូលនៃសង្គ្រាមត្រជាក់តែម្ដងសំណួរទី5សួរថាតើហេតុអ្វីបានជាគេនិយាយថាអាល្លឺម៉ង់គឺជាចំណុចដើមហេតុនៃការផ្ទុះសង្គ្រាមត្រជាក់សំណួរនេះវាស្ដាប់ទៅស្រៀងនឹងសំណួរទី4ដែរប៉ុន្តែវាមានខុសគ្នាសំណួរទី4គាត់នឹងសួរអំពីបញ្ហាស្នូលទេតែសំណួរទី5នេះគឺសួរអំពីបញ្ហាលម្អិតតែម្ដងសួរអំពីបុព្វហេតុដែលធ្វើឲ្យអាល្លឺម៉ង់ខ្លាយជាចំណុចនៃការចាប់ផ្ដើមផ្ទុះសង្គ្រាមត្រជាក់តែម្ដងអញ្ចឹងមូលហេតុដែលគេនិយាយថាអាល្លឺម៉ង់គឺជាចំណុចដែលធ្វើឲ្យផ្ទុះសង្គ្រាមត្រជាក់ឬក៏បង្កើតឡើងនៅសង្គ្រាមត្រជាក់ដែលតាមចਿੰញពីអាល្លឺម៉ង់នេះគឺមាន3ចំណុចសំខាន់
ចំណុចសំខាន់ទី1គឺតកតងទៅនឹងការបង្កើតសហព័ន្ធអាឡឺម៉ង់ឬក៏អាឡឺម៉ង់ខាងលិចដែលអនុញ្ញាតឲ្យអាឡឺម៉ង់ខាងលិចចូលជាសមាជិកទី15នៃអង្គការអ៊ូតង់ក៏ដូចជាការបំពាក់អាវុធដល់កងទ័ពអាឡឺម៉ង់ខាងលិចដែលជាការគម្រាមកំហែងទៅដល់សហភាពសូវៀតខាងលើផងដែរចំណុចទី2តកតងទៅនឹងការបិទព្រំដែនប្រទេសអាឡឺម៉ង់ទាំងពីរទាំងស្រុងតែម្ដងនៅថ្ងៃទី12ខែមិថុនាឆ្នាំ1948របស់សហភាពសូវៀតដែលធ្វើឲ្យសហរដ្ឋអាមេរិកបង្ខំចិត្តប្រើមធ្យោបាយស្ពានអាកាសដើម្បីចិញ្ចឹមប្រជាជនអាឡឺម៉ង់ខាងលិចចំណុចទី3តកតងនឹងការកសាងជញ្ជាំងបេកឡាំងយ៉ាងក្រាស់ដែលមានប្រវែង43គីឡូម៉ែត្រនៅឆ្នាំ1961ដែលសបញ្ជាក់ឲ្យឃើញអំពីមូលហេតុនៃការប្រជុំរបស់អ្នកគ្នាក្នុងលក្ខណៈទ្រង់ទ្រាយធំបំផុតអញ្ចឹងកត្តា3នេះហើយដែលធ្វើឲ្យអាឡឺម៉ង់ខ្លាចជាទឹកដីនៃការផ្ទុះនៃសង្គ្រាមជាក់តែម្ដងទី6សួរថាហេតុអ្វីបានជាប្រជាជនអាឡឺម៉ង់ខាងកើតនាំគ្នាភៀសខ្លួនឆ្ពោះទៅកាន់ទឹកដីនៃអាឡឺម៉ង់ខាងលិចចម្លើយមូលហេតុដែលធ្វើឲ្យប្រជាជនអាឡឺម៉ង់ខាងកើតនាំគ្នាភៀសខ្លួនឆ្ពោះទៅកាន់ទឹកដីនៃអាឡឺម៉ង់ខាងលិចក៏ដោយសារតែអាឡឺម៉ង់ខាងលិចគឺជាប្រទេសមួយដែលមានសេដ្ឋកិច្ចរីកចម្រើនខ្លាំងក្លាបំផុតតាមបែបទីផ្សារសេរីរបស់សហរដ្ឋអាមេរិកពលគឺសេដ្ឋកិច្ចរបស់អាឡឺម៉ង់ខាងលិចនៅសម័យនោះគឺឈរនៅលំដាប់ទី1នៅក្នុងទ្វីបអឺរ៉ុបនិងឈរនៅលំដាប់ទី2ក្នុងពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកតែម្ដងរីឯសេដ្ឋកិច្ចនៅអាឡឺម៉ង់ខាងកើតវាគឺជាសេដ្ឋកិច្ចកុម្មុយនីសតាមបែបសហភាពសូវៀតដែលយើងឲ្យឈ្មោះថាសេដ្ឋកិច្ចផែនការអញ្ចឹងជារឿងធម្មតាទេដែលប្រជាជននាំគ្នាភៀសខ្លួនចេញពីតំបន់ដែលមានសេដ្ឋកិច្ចបានថយឆ្ពោះទៅទឹកដីដែលមានសេដ្ឋកិច្ចរីកចម្រើនខ្លាំងក្លានោះគឺអាឡឺម៉ង់ខាងលិចសំណួរទី7សួរថាតើជញ្ជាំងបាក់ឡាំងកសាងឡើងនៅឆ្នាំណាមានប្រវែងប៉ុន្មានកសាងឡើងដើម្បីអ្វីហើយមានអត្ថន័យអ្វីខ្លះជញ្ជាំងបាក់ឡាំងកសាងឡើងនៅឆ្នាំ1961មានប្រវែង43គីឡូម៉ែត្រជញ្ជាំងបាក់ឡាំងកសាងឡើងដើម្បីទប់ស្កាត់ជនភៀសខ្លួនរបស់អាឡឺម៉ង់ខាងកើតដែលនាំគ្នាភៀសខ្លួនឆ្ពោះទៅទឹកដីអាឡឺម៉ង់ខាងលិចកាន់តែច្រើនទៅច្រើនទៅជញ្ជាំងបាក់ឡាំងមានអត្ថន័យបញ្ជាក់ប្រាប់ពិភពលោកដឹងថាទ្វីបអឺរ៉ុបមាន2ប្លុកដែលខណ្ឌដាច់ពីគ្នាដោយយ៉ាងណឹងដែរនោះគឺជញ្ជាំងបាក់ឡាំងគឺអឺរ៉ុបខាងលិចដែលមានមនុស្សគុំជាបែបសេរីនិងអរបខាងកើតដែលមានមនុស្សគុំជាបែបគុំនេះរបស់សាភិសវិទហើយជញ្ជាំងបាក់ឡាំងក៏ជាមិត្តរូបនៃសង្គមជាតិផងដែរនោះទី8សួរថាដូចម្ដេចទៅដែលហៅថាអង្គការ NATO ហើយ NATO បង្កើតឡើងនៅឆ្នាំណាអង្គការ NATO មានឈ្មោះពេញគឺអង្គការអាត្លង់ទិកខាងជើងដែលជាអង្គការសម្ព័ន្ធភាពយោធាបង្កើតឡើងដោយសហរដ្ឋអាមេរិកដោយអង់គ្លេសនិងដោយបារាំងនៅឆ្នាំ1949អង្គការ NATO បង្កើតឡើងដើម្បីអ្វីអង្គការ NATO បង្កើតឡើងក្នុងទិសដៅទប់ស្កាត់ការរីកសាយភាយនៃឥទ្ធិពលនៃប្លុកកុម្មុយនីសរបស់សហភាពសូវៀតទៅលើទឹកដីនៃអាមេរិកជើងនិងទឹកដីនៃក្នុងភូមិភាគទ្វីបអឺរ៉ុបទាំងមូលផងដែរទី9សួរថាតើនៅក្នុងសម័យសង្គ្រាមបញ្ជាក់ពីឆ្នាំ1947ដល់ឆ្នាំ1991ពិភពលោកជួបប្រទះនឹងព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះចម្លើយព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងពិភពលោកក្នុងសម័យសង្គ្រាមបញ្ជាក់មានចំណុចសំខាន់ទី1ការបែងចែករូបិយប័ណ្ណវត្ថុមានន័យថាការបែងចែករូបិយប័ណ្ណនៃប្លុកសេរីនិងប្លុកកុម្មុយនីសឧទាហរណ៍នៅអាឡឺម៉ង់ខាងលិចដែលជាអាឡឺម៉ង់នៃលទ្ធិសេរីគេចាយលុយដឺតម៉ាកហើយនឹងចាយលុយដុល្លាររបស់សហរដ្ឋប៉ុន្តែនៅអាឡឺម៉ង់ខាងកើតដែលជាប្រទេសកុម្មុយនីសគេចាយលុយម៉ាកឬក៏ចាយលុយរូបរបស់សហភាពសូវៀតនេះគឺចំណុចទី1ចំណុចសំខាន់ទី2ព្រឹត្តិការណ៍សំខាន់ទី2គឺការកកើតឡើងនៅអង្គការ NATO និងអង្គការ Varsovie ដែលជាអង្គការទាំងពីរនេះជាអង្គការនៃបក្សសម្ព័ន្ធយោធាដែលតែងតែប្រជុំមកដាក់គ្នាយ៉ាងខ្លាំងក្លាបំផុតផ្នែកកងទ័ពនិងយោធារួមនឹងសន្ធិវុធចំណុចទី3ការរົບប្រណាំងប្រជែងយ៉ាងខ្លាំងក្លាផ្នែកសន្ធិវុធរវាងមហាអំណាចផុតលេខទាំងពីរនៅក្នុងសម័យនេះចំណុចទី4គឺសង្គ្រាមនៅឧបទ្វីបកូរ៉េដែលជាសង្គ្រាមដ៏ជូរចត់នៃសង្គ្រាមប្រវត្តិសាស្ត្រកូរ៉េតែម្ដង
និងចំណុចទី5គឺការកាត់ឡើងនៃកំផែងបេកឡាំងដែលជានិមិត្តរូបនៃការបែងចែកទ្វីបអឺរ៉ុបជា2ដោយវៀងណឺនដៃដែលជាក្តីសម្ងាត់របស់នាយករដ្ឋមន្ត្រីអង់គ្លេសឈូឈីលហើយវៀងណឺនដៃនេះហើយដែលជានិមិត្តរូបនៃសង្គ្រាមត្រជាក់តែម្ដងចំពោះសំណួរទី10សួរថាតើសង្គ្រាមត្រជាក់បានធ្វើឲ្យពិភពលោកជួបប្រទះនឹងមហន្តរាយអ្វីខ្លះចម្លើយមហន្តរាយដែលពិភពលោកបានជួបប្រទះកើតចេញពីសង្គ្រាមត្រជាក់រួមមានចំណុចសំខាន់ទី1ធ្វើឲ្យពិភពលោកទាំងមូលកើតចេញនៅរបបនយោបាយពីរផ្សេងគ្នាស្រឡះផ្នែកនយោបាយមនោគមវិជ្ជាសេរីនិងនយោបាយមនោគមវិជ្ជាកុម្មុយនីសសេដ្ឋកិច្ចទីផ្សារសេរីនិងសេដ្ឋកិច្ចផែនការចំណុចទី2ចំណុចទី2សំខាន់ធ្វើឲ្យប្រទេសមួយចំនួនក្នុងពិភពលោកធ្លាក់ទៅក្នុងភ្នក់ភ្លើងសង្គ្រាមដូចជាសង្គ្រាមនៅឧបទ្វីបកូរ៉េសង្គ្រាមនៅប្រទេសអាហ្គានីស្ថានសង្គ្រាមនៅប្រទេសវៀតណាមក៏ដូចជាសង្គ្រាមនៅប្រទេសកម្ពុជាយើងដែរចំណុចទី3ធ្វើឲ្យសេដ្ឋកិច្ចពិភពលោកមានការធ្លាក់ចុះយ៉ាងគំហុកតែម្ដងចំណុចទី4គឺធ្វើឲ្យប្រជាជនពិភពលោកមួយចំនួនមានការស្លាប់និងរបួសជាច្រើនជាក់ស្ដែងខ្ញុំលើកឧទាហរណ៍នៅកម្ពុជាដោយសារតែឥទ្ធិពលនៃសង្គ្រាមត្រជាក់នៃការប្រជែងមនុស្សកុម្មុយនីសសេរីនិងកុម្មុយនីសបានធ្វើឲ្យកម្ពុជាស្លាប់យ៉ាងច្រើននៅក្នុងសម័យសាធារណរដ្ឋខ្មែររបស់លន់ណុលនិងស្លាប់យ៉ាងច្រើននៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុលពត3ឆ្នាំ8ខែនិង20ថ្ងៃទាំងអស់នេះសុទ្ធតែកើតចេញពីមនុស្សកុម្មុយនីសនៃសង្គ្រាមត្រជាក់ដែលជាការប្រជែងនៃលទ្ធិសេរីនិងលទ្ធិកុម្មុយនីសរបស់មហាអំណាចផុតលេខ2លើភពលោកតែម្ដង